សួស្តីថ្ងៃវិជុគ្នាទៀតហើយនៅក្នុងនេះយើងមើលពីអ្នកនឹងគេនៅថ្ងៃទី3ខែ3ឆ្នាំ2026តើអ្នកហើយនឹងគេយ៉ាងណាដែរមានអារម្មណ៍យ៉ាងណានៅក្នុងថ្ងៃទី3ខែ3ឆ្នាំ2026នេះដូច្នេះហើយសូមស្លឹកកាតអ្នកទាំងអស់គ្នាមួយស្លឹកគាត់មួយស្លឹកហើយជាដំបូងនេះគឺសូមស្លឹកកាតបងប្អូនទាំងអស់គ្នាមុនថាតើបងប្អូនទាំងអស់គ្នាមានអារម្មណ៍យ៉ាងណានៅក្នុងខែ3ឆ្នាំ2026នេះតើគេមានអារម្មណ៍យ៉ាងណានៅក្នុងថ្ងៃទី3ខែ3ឆ្នាំ2026នេះតើគេមានអារម្មណ៍យ៉ាងណានៅថ្ងៃទី3ខែ3ឆ្នាំ2026នេះសម្រាប់នៅថ្ងៃទី3ខែ3ឆ្នាំ2026នេះផងដែរមើលឃើញថាអារម្មណ៍របស់បងទាំងអស់គ្នាផ្ទាល់គឺអ្នកទាំងអស់គ្នាមានការចាប់ផ្ដើមយល់អំពីតំណែងមួយនឹងតំណែងមួយនឹងគឺតំណែងរបស់អ្នកហើយនឹងគាត់នឹងឯងអ្នកទាំងអស់គ្នាមើលឃើញច្បាស់ជាងមុនពីតំណែងមួយនឹងថាអ្វីទៅជាអ្វីមានន័យថាសម្រាប់តំណែងមួយនឹងអ្វីដែលបានកើតឡើងគឺថាអ្នកទាំងអស់គ្នាមើលឃើញច្បាស់អំពីតំណែងមួយនឹងខ្លាំងអត់មានភាពសពិចសពិលដោយការពីមុនទេហើយប៉ុន្តែសម្រាប់ការយល់ច្បាស់របស់បងប្អូនទាំងអស់គ្នាដឹងថាយល់ច្បាស់បែបណាទេប៉ុន្តែដឹងត្រឹមថាតំណែងមួយនឹងអ្នកទាំងអស់គ្នាមើលឃើញច្បាស់ជាងមុនថាជាតំណែងបែបណារវាងអ្នកហើយនឹងគាត់ចំណែកអារម្មណ៍របស់គាត់វិញនៅក្នុងថ្ងៃទី3ខែ3ឆ្នាំ2026នេះមើលឃើញថាគាត់ចង់បានបងប្អូនទាំងអស់គ្នាចូលក្នុងជីវិតគេដូច្នេះហើយមើលឃើញថាគឺគេត្រូវការអ្នកទាំងអស់គ្នាគេចង់បានអ្នកទាំងអស់គ្នាចូលក្នុងជីវិតគេមែនតើនៅក្នុងថ្ងៃហ្នឹង